សួស្តីអ្នកនរគ្នាយើងជួបគ្នាមួយម្ដងទៀតហើយថ្ងៃនេះខ្ញុំចង់បញ្ជូនអ្នកនរគ្នាពាក់ព័ន្ធជាមួយនឹងការថយអបជីងមានចលនានៅក្នុងនៅក្នុងលូមៀនហ្នឹងព្រោះវាមាន animation គឺដំបូងគឺខ្ញុំ import template នេះចូលមួយគឺ sample ពីគេទេអញ្ចឹងខ្ញុំចូលទៅបើកមើលនៅក្នុងវាហ្នឹងហើយបានtemplate មួយហោះបានអាគីនឹងមួយហើយមាន LAN មួយអញ្ចឹងហើយនឹងខ្ញុំចង់បញ្ជូនដល់បងប្អូនពាក់ព័ន្ធជាមួយនឹងការមូឡានធ្វើឲ្យ LAN ហ្នឹងវាបើកទៅមុខមានចលនាអញ្ចឹងណានេះយើងចូលមកក្នុង movie របស់យើងមកហើយបន្តមកទៀតហើយយើងជ្រើសរើសយីមកហើយបន្តយើងបន្តយើងចាប់ scene នៅពេលដែលយើងចាប់ scene យើងត្រូវដឹងថា scene ប្រព័ន្ធណាឬប្រព័ន្ធណាកាមេរ៉ាប្រព័ន្ធណាដែលយើងចង់ចាប់ចឹងយើងស្រឡាញ់វាប៉ុណ្ណាយើងមើលទៅវាមកស្អាតហើយយើងចាប់វាមកគេហៅថាយើងមកស្វែងកាមេរ៉ាប៉ុណ្ណេះអញ្ចឹងខ្ញុំចាប់វាមកពីបន្ទាប់មកចាប់ដើមមកថតមើលទីមក1 2 3នឹងហើយប៉ុណ្ណឹងហើយបន្ទាប់មកចាប់ដើមផ្លែវាស្អាតមើលទៅថាយើងពេញចិត្តនៅការចាប់កាមេរ៉ាប៉ុណ្ណឹងបើសិនជាពេញចិត្តហើយអញ្ចឹងយើងចុចស្កូបវាទៅហើយយើងចុចថេកមកនៅពេលដែលបានប៉ុណ្ណឹងហើយយើងចាប់ដើម effect ចូល effect ហ្នឹងគឺ effect មូដែលខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាមិញសិនដែលយើងចាប់នេះគឺសិនដែលយើងចាប់មិញហើយដើម្បីឲ្យឡាននឹងវាបើកទៅមុខបានគឺយើង error fix មកចូលក្នុងកាមេរ៉ាសិនដើម្បីយក2 point perspective 2 point perspective នេះគឺដើម្បីឲ្យកាមេរ៉ាដើម្បីឲ្យការចាប់ view របស់យើងមើលទៅវាលក្ខណៈថាដូចពិតមិនរៀងគឺនៅពេលដែលយើងជា2 point perspective នោះហើយអារបស់នៅដែលនៅឆ្ងាយយើងមើលឃើញកាន់តែតូចអញ្ចឹងដូចតែយើងមើលទៅមែនតើអញ្ចឹងនឹងហើយបន្តមកនេះយើងជា sand and animation អញ្ចឹងបើសិនជាយើងចង់បានមូធម្មតាអញ្ចឹងយើងគ្រាន់តែយកតែមូនេះមកបាននេះបើហ្នឹងក៏តែយើងយកមូធម្មតាហើយបន្តមក click មកលើ edit នេះ click
thích lười điệt hơi dương thích start point mùi start point hơi dương chọc đam mưu ập trích hồng dương như chọc mưu này này mình chẳng dương thích cho nó mưu viên lên mùi mất mình đầy tha cư chung để chạm hay bật tỏng mất thích dương cho end point end point nhưng cư chung nó phải chọc hình gì nhưng chọc hay phải chọc nơi chung lệch nè chẳng hạn chứ như chọc đam mưu rồi mà thôi là nhưng chọc hay phải chọc nơi chung lệch nít chết những mưu bằng năng bằng hãy tỏ mối chất thịt mớ tỏ mối thích được sáng play video mình dường người ta là nó mưu từ một ạ thì khiến bị mưu từ một ấy nâng là mưu từ những dự trừ chấn ở đây mình mưu từ dự trừ đôi xa tại cái chọc bằng diễn nhưng chọc biết khói đôi xa mình đến chọc như dường với nhau này thì biết khói là nó mình bị tự lượt chúng ta xin dừng cho người biết tôi hiện lớn ta chỉ dừng chạm vì hiện quen gì đó mình sẽ dừng chạm bình thường thế chứ cả mua lắm vì tôi hiện dịch chứ vì ở số smooth thế chúng ta xin chỉ cho mua với to tại ở châu gọi là nó để cho người mua nó dừng ít ở dừng mua về mà đóng tiền nó chế ai cho nên tin mất như là vượt thiền lươn như mọi người chẳng là những việc bao hiểm lươn cho mình thì chạy này phải nhé nâng ấy cứ ca mô ập chết miền tập văn lên thế hả nâng vì mô thò mà ta mua tiệm lâu thì họ thanh nhân trong rồi là anh ấy việc bot tên trẻ chứ những ai chưa có dân ai chấp sinh sau mấy mốt thì chậm dương giờ có mù đá bên đá dân giờ những đâu mù dân giờ có mass mù vậy mass mù nếu cứ xem là đặt rồi bot mù là ai bot mà nhớ không phải object mù nó để bot mà chứ chậm đang chấp sinh mốt mù ấy bảy nâng là chọc bay nhanh cho thì sắp hơn một mươi tới nè,
តោះមកយើងចូលមកក្នុងនោះមកហើយយើងចាប់តាម add fix add ឲ្យចូលមក fix ត្បូងខ្ញុំប្រាប់យើងគឺ add camera សិនមកហើយបន្ទាប់មកយើង add module ចូលទៅយកមក smooth នេះមក smooth ហ្នឹងគឺយើងប្រើស្វាងស្ទៀងតាមមិនដែរទេ add pass យើង add pass វាចូលមកនេះ pass ពីធំនេះនេះហើយយើងចង់ឲ្យវាកាត់នៅពេលដែលកុំតែខ្ញុំឲ្យ slow ទេនេះយើងចង់ឲ្យវាកាត់នៅពេលដែលយើងចង់ឲ្យវាកាត់ទៅខាងណាចឹងយើងចុច control ជាប់មកដើម្បីឲ្យវាមាន pass កាត់ទៅខាងនោះហើយបន្ទាប់មកយើងអាចយក add pass នេះនេះយើងអាចសេរីទំហំវាហៀងធំបន្តិចអានេះខា speed អានេះយើងចង់ដាក់លបឿនឡាននឹងលបឿនឡាននឹងបើកលបឿន object បញ្ជាហ្នឹងយើងចង់ដាក់ឲ្យវាលឿនកម្រិតណាអញ្ចឹងណាឥឡូវឧទាហរណ៍ថាខ្ញុំចង់ដាក់លឿនកម្រិតនឹងសិនជិះខ្ញុំធីតមកជិះខ្ញុំអាច play វាមើលសាប់មើលអត់ចេញអត់ចេញដោយសារតែវា error ជិះខ្ញុំលុបអានឹងចោលវិញសិនចាំធ្វើវាម្ដងទៀតad pass ហ្នឹងយើងអាចដាក់ឲ្យចំឡានអញ្ចឹងណាបើសិនបើយើងដាក់នៅវិមុខអញ្ចឹងបែរជាមកពីយើងដាក់នៅវិមុខអញ្ចឹងហើយវាអត់ដំណើរការនេះដាក់ចំឡាននេះមកដើម្បីឲ្យឡានហ្នឹងវាកាត់និយាយទៅ add pass ហ្នឹងតតែ object តតែ pass ហ្នឹងវាកាត់ជាមួយ object បានវាចេញបើសិនជា pass ហ្នឹងអត់កាត់ជាមួយនឹង object ទេវាអត់រត់ទេ object ដែលយើងចង់មូលវាអត់រត់ទេអញ្ចឹងធ្វើម៉េចឲ្យផ្លូវហ្នឹងវាត្រូវប៉ះជាមួយនឹង object អញ្ចឹងយើងចុច control មកដើម្បីឲ្យវាអាចកាត់បានអញ្ចឹងណានឹងហើយយើងអាចសេរី speed object ហ្នឹងតើរញ៉ាំដាក់ប៉ុននេះមកហើយ speed នឹងយកប៉ុននេះអានេះខ្ញុំអាច play វាមើលបានដែរចូលកន្លែងនេះមកអាច play object នឹងបាននេះនេះឃើញទេ object វិញយើងអាច play វាបានហើយយើងមើលវារត់បើមកឃើញវាបុកថ្មអត់អញ្ចឹងយើងអាចស្រែវាសាមីយើងអាចមូវអត់ជាងសាមីដើម្បីយើងអាចខិតទៅខាងនេះទៀតទៅកុំឲ្យវាប៉ះថ្មនេះណាជីប៉ុណ្ណឹងហើយ speed វាដើរលឿននេះនឹងតិចប៉ុណ្នេះចុះខ្ញុំចាប់ដើម play វាសាកមើលម្ដងទៀតនឹងឲ្យវាដេញប៉ះថ្មគ្នាប៉ុន្តែវាលែងប៉ះមែនប៉ុន្តែយើងមើលទៅវានៅហៀងកធៈកធៈអត់ធ្វើអញ្ចឹងដើម្បីកុំឲ្យវាហៀងកធៈកធៈយើងអាចនេះយក smooth នេះយើងទាញវាឲ្យ
ធមនេះមកអញ្ចឹងនៅពេលដែលវាមុំវាឡើងកធ្រះអញ្ចឹងយើងអាចប្រើវាសាប់នោះទៀតចាំមើលពេលកន្លែងបត់នោះកន្លែងបត់នេះវាឡើងកធ្រះនឹងឯនេះឃើញទេកន្លែងបត់នោះវាឡើងកធ្រះឡើងឯទីមុនណាប៉ុន្តែគ្រាន់តែផ្លូវឡើងនេះវារៀងខ្ញុំមូលមិញនឹងមូលវាកាត់តែខាងនោះពេកអញ្ចឹងមូលវាខិតមកក្រោយតិចវិញដើម្បីវាឲ្យវាហែងស្មូសជាងមុនឲ្យវាស៊ីជាមួយនឹងការបត់អញ្ចឹងណាឡើងខ្ញុំសាក់ play ម្ដងទៀតនេះដល់ហេឃើញទេនឹងឯការបត់ហ្នឹងក៏រៀងស្មូសជាងមុនវាដូចមែនតើនឹងគឺការបញ្ចូលរបស់ខ្ញុំមានអីទៀតទេគឺមានតែប៉ុណ្្នឹងទេអូហើយចង់ប្រាប់ថាអាការមូហ្នឹងមិនយើងមូបានតឡានម៉ូតូឯងយើងមូបានអបជីច្រើនទៀតដូចជាមនុស្សដូចជាអីអីចឹងដែលយើងចង់មូyou